ប្រូអាកាសធាតុដែលក្រសួងធនធានទឹកនិងអន្តរយមតែងតែចេញនៅការព្យាករណ៍ឲ្យជូនដំណឹងជូនទៅដល់ពលរដ្ឋដើម្បីឲ្យពលរដ្ឋបានប្រុងប្រយ័ត្ននិងបន្ស៊ាំជាមួយនឹងការប្រែប្រួលអាកាសធាតុនេះកម្ពុជានឹងទទួលរងឥទ្ធិពលពីដំណាក់កាលដែលដំណាក់កាលទី1ចាប់ពីថ្ងៃទី30អញ្ចឹងថ្ងៃនេះតែម្ដងលោកពូរ៉ាថ្ងៃនេះថ្ងៃទី30ហើយខែមិថុនាចារហូតដល់ថ្ងៃទី3ខែកក្កដាដំណាក់កាលទី1នេះគឺឥទ្ធិពលខ្យល់មូសុងនិរដីខ្សោយហើយសម្រាប់ដំណាក់កាលទី2គឺកាត់ចាប់ពីថ្ងៃទី4ដល់ថ្ងៃទី6កក្កដាគឺកម្ពុជានឹងទទួលឥទ្ធិពលខ្យល់មូសុងនិរដីមធ្យមនិងជ្រលងសម្ពាធទៀតពីប្រទេសចិនដែលស្ថានភាពបែបនេះនឹងធ្វើឲ្យបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលស្ថានភាពអបបរមាមានពី23អង្សាទៅ25អង្សាស្ថានភាពអតិបរមាមានពី34ទៅ36អង្សានៅថ្ងៃទី30ខែមិថុនាដល់ថ្ងៃទី3ខែកក្កដានឹងមានភ្លៀងធ្លាក់ខ្សោយដោយអន្លើហើយដល់ថ្ងៃទី4ដល់ថ្ងៃទី6ខែកក្កដានឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរទន្ទឹមនឹងនោះក៏មានផ្នែកខ្លះមានភ្លៀងធ្លាក់ច្រើនដែរដែលឡែកសម្រាប់បណ្ដាខេត្តនៅជាប់ទៅនឹងដងជួរភ្នំដងរែកនិងខ្ពង់រាបភាគឦសានវិញសីតុណ្ហភាពមានចន្លោះពី22ទៅ24អង្សាហើយជាអាហ្នឹងគឺសីតុណ្ហភាពអបបរមាដែលឡែកសីតុណ្ហភាពអតិបរមាវិញមានចន្លោះពី32ទៅ34អង្សាហើយក៏នឹងមានភ្លៀងធ្លាក់ដែលអន្លើក្នុងកម្រិតពីខ្សោយទៅមធ្យមដែលឡែកសម្រាប់តំបន់មាត់សមុទ្រវិញគឺសីតុណ្ហភាពមានចន្លោះពី24ទៅ26អង្សានិងសីតុណ្ហភាពអតិបរមាពី32ទៅ34អង្សាអាចមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយទៅមធ្យមដោយបានជម្រាបជូនបងប្អូនប្រជាពលរដ្ឋមហាជនខាងលើចាសសូមមេត្តាប្រុងប្រយ័ត្នចំពោះបាតុភូតភ្លៀងផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលអាចកើតមានជាពិសេសនៅតំបន់វាលទំនាបកណ្ដាលចាប់ពីថ្ងៃទី4ដល់ថ្ងៃទី6ខែកក្កដាបាទអញ្ចឹងចាប់ពីថ្ងៃទី30ខែមិថុនាដល់ថ្ងៃទី6ខែកក្កដាបាទមានការប្រែប្រួលអាកាសធាតុអ្វីដែលសំខាន់គឺខាងក្រសួងធនធានទឹកលោកបានបញ្ជាក់ច្បាស់នោះគឺពីថ្ងៃទី4ដល់ថ្ងៃទី6ខែកក្កដាបាទនឹងមានភ្លៀងខ្យល់កន្ត្រាក់កូររន្ទះបានទៅតាមតំបន់មួយចំនួនអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋលោកមេត្តាប្រុងប្រយ័ត្នជាពិសេសនៅតំបន់មាត់សមុទ្របាទខេត្តដែលជាប់មាត់សមុទ្រអីហ្នឹងក៏ត្រូវតោងការប្រុងប្រយ័ត្នដែរសម្រាប់បងប្អូនប្រជានេសាទផ្សេងបាទនៅពេលបច្ចុប្បន្ននេះនៅពេលដែលមានការប្រែប្រួលអាកាសធាតុបាទឬក៏វិវត្តអាកាសធាតុធ្ងន់ធ្ងរបែបណាគឺក្រសួងធនធានទឹកនិងឧតុនិយមតែងបានចេញជាសេចក្តីជូនដំណឹងបាទបញ្ជាក់អំពីស្ថានភាពបាទចាប់ពីថ្ងៃណាដល់ថ្ងៃណាបាទមានអ្វីខ្លះនៅតាមតំបន់ណាខ្លះគឺបានជម្រាបជូនពិស្ដារអស់ហើយអញ្ចឹងសង្ឃឹមថាក៏ព័ត៌មានទាំងអស់នេះនឹងបានចែករំលែកទៅដល់បងប្អូនប្រជាពលរដ្ឋជាពិសេសមន្ទីរធនធានទឹកតាមខេត្តនិងបន្តផ្សព្វផ្សាយឲ្យបានជ្រាបនៅតាមខេត្តសមីខ្លួនរៀងៗខ្លួនដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងបានជាព័ត៌មានទាំងអស់នោះហើយមានការប្រុងប្រយ័ត្នបាទបើទោះបីជាបងប្អូននៅតាមខេត្តខ្លះមិនមែនជាខេត្តជាប់មាត់សមុទ្រក្តីយើងប្រកបរបរទទួលទានផ្សេងតាមរយៈថាធ្វើស្រែចម្ការហ្នឹងក៏ត្រូវតែប្រុងប្រយ័ត្នខ្ពស់ផងដែរពីព្រោះថាបញ្ហានៃការកើតឡើងនៅផ្គររន្ទះខ្យល់កន្ត្រាក់នេះ